ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយថ្ងៃនេះនាងខ្ញុំចង់ចែករំលែកពីរបៀបធ្វើទឹកម្ទេសដែលមានរសជាតិផ្អែមជូរហឹរឆ្ងាញ់ចាមុននឹងមើលពីរបៀបធ្វើរសជាតិគ្រឿងផ្សំសូមកុំភ្លេចជួយចុច like share និង subscribe channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីនេះជាបន្តចាឥឡូវកុំខាត់ពេលយើងមើលពីរបៀបធ្វើជាគ្រឿងផ្សំទាំងអស់គ្នាចាចំពោះគ្រឿងផ្សំយើងមានអំបិលស្ករសម្ទេសម្លែចំនួន2ផ្លែម្ទេសប្លោកពណ៌ក្រហមនោះចំនួន1ផ្លែក្រូចឆ្មាម្ទេសដៃនាងហើយនិងខ្ទឹមសចំនួន1ដុំផងដែរចាបន្តមកយើងចាប់ផ្ដើមធ្វើការលាងបន្លែយើងឲ្យស្អាតសិនមកយើងធ្វើការហាន់វាចាយើងហាន់វាជាម្ទេសទូចបែបហ្នឹងមកយើងបន្តការហាន់វាអស់មកចាបន្តពីយើងហាន់ម្ទេសប្លោកនឹងរួចរាល់ហើយយើងចាប់ផ្ដើមមកធ្វើការហាន់ម្ទេសម្លែយើងណាម្ទេសយើងមាន2ផ្លែយើងមកហាន់វាជាម្ទេសទូចកង់ទូចបែបហ្នឹងមកបន្តពីយើងហាន់ម្ទេសហើយចាប់ផ្ដើមធ្វើការបកសម្បកខ្ទឹមសយើងបកឲ្យស្អាតមកតោះមកយើងដាក់ម្ទេសដៃនាងយើងចាយើងកាត់ក្បាលវាចេញបែបហ្នឹងមកចាំតើវាយើងដាក់ម្ទេសដៃនាងរួចហើយចាប់ផ្ដើមធ្វើការដាក់ស្ងោរវាអញ្ចឹងយើងដាក់ស្ងោរវាឲ្យឆ្អិនសិនមកចំពោះម្ទេសយើងដាក់ស្ងោរវាឲ្យឆ្អិនសិនចាឥឡូវយើងទុកឲ្យវាពុះសិនមកចាឥឡូវម្ទេសម្ទេសយើងគឺបានស្ងោរពុះហើយចាវាក៏ឆ្អិនដែរអញ្ចឹងវាពេលពុះអញ្ចឹងមកយើងធ្វើការកូរវាតិចមកកុំឲ្យខហឹងខចាឥឡូវម្ទេសយើងគឺឆ្អិនបែបនេះហើយចាយើងអាចធ្វើការបិទហ្គាសបានអញ្ចឹងបន្ទាប់ពីយើងបិទវាទុកវាត្រជាក់សិនបន្ទាប់ពីវាត្រជាក់ហើយចាប់ផ្ដើមធ្វើការយកមកក្លុកមើលសិនក្លុកក៏បានយកមកចិញ្ច្រាំក៏បានយើងយកមកក្លុកវាមកដើម្បីលឿនជាងក្លុកវាម៉ត់ហើយចាំតើវាយើងក្លុកវាម៉ត់ហើយយើងធ្វើការចាក់ចូលខ្ទះហើយយើងមុននឹងចាក់ចូលយើងច្រោះវាសិនច្រោះយកកាម្ទេសចេញសិនចាឥឡូវយើងតើយើងច្រោះរួចរាល់ហើយយើងចាប់ផ្ដើមដាក់វាឲ្យវាទុកឲ្យវាពុះសិនមកយើងធ្វើការកូរវាកុំឲ្យផ្លាត់បាំងខចាឥឡូវម្ទេសយើងគឺចាប់ផ្ដើមដល់វាពុះយើងចាក់ស្ករសអំបិលហើយនឹងទឹកក្រូចឆ្មាយើងច្បាច់ហើយដាក់ចូលមកចាតោះយើងធ្វើការកូរវាបន្តិចមកទុកឲ្យវាពុះខាំតិចចាំទៅវាពុះខាំតិចយើងប្រើធ្វើការដាក់ជាមួយនឹងម្សៅឆាយើងជាមួយមួយស្លាបព្រាបាយមកចាំទៅវាយើងដាក់វាចុះហើយយើងធ្វើការកូរវាបន្តិចមកដើម្បីឲ្យម្សៅយើងរលាយបានល្អចាឥឡូវបន្ទាប់ពីយើងកូរវាបានល្អហើយយើងឥឡូវម្ទេសយើងគឺបានតុងទៅបានឆ្អិនហើយយើងអាចធ្វើការបិទហ្គាសបានចាគឺបន្ទាប់ពីវាពុះគឺខាប់បែបហ្នឹងមកចាឥឡូវយើងធ្វើការដួសដាក់ចានយើងមកចាឥឡូវទឹកម្ទេសយើងបានធ្វើរួចរាល់ហើយបងប្អូនអាចសាករៀនធ្វើនៅផ្ទះបានទីនេះស្រួលមែនតើបើសិនជាមានសំណួរឬចម្ងល់អីអាចខមមិនខាងក្រោមបានចាជាចុងក្រោយខ្ញុំសូមជូនពរដល់បងប្អូនសុខភាពល្អទទួលទានមិនបានហើយសម្រាប់គ្រប់ភារកិច្ចដោយបងប្រាថ្នាចាជាចុងក្រោយសូមអរគុណសម្រាប់ការតាមដាននៅ channel របស់ខ្ញុំសូមកុំភ្លេចជួយចុច like share និង subscribe channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំជាបន្តចាជាចុងក្រោយសូមអរគុណសូមជម្រាបលា